សួស្តីអ្នកទាំងអស់គ្នា។ដំណឹងល្អនៅក្នុងផ្សារឥឡូវស្មៅវាលាស់ស្អាតវិញហើយដូចឃើញនៅខាងក្រោយចឹងណាខ្ចីខ្លាំងមែនតើកាមេរ៉ាជួយបែរទៅបន្តិចយេរះបន្តិចណានេះមកនេះតិចមកយ៉ាស្អាតខ្លាំងមែនតើទាំងអស់គ្នាអាចមកលេងបានអ្វីដែលពិសេសជាងនឹងទៅទៀតណាគឺទឹកអាអូនៅកន្លែងមុខហ្នឹងវាចាប់ដើមហូរតិចតិចហើយអាចប្រើប្រាស់បានអូនៅខាងនោះក៏មានបន្ទប់ទឹកក៏មានទឹកកន្លែងអូខាងក្រោយកន្លែងផ្លូវយើងឡើងមកក៏មានទឹកដែរមានន័យថាយើងអត់ខ្វះទឹកប្រើដូចឆ្នាំសពដងទេចឹងទេទាំងអស់គ្នាអឺបើសិនជាពិបាកនៅក្នុងការរកក្រុមឬក៏ប្រវែប្រមូលគ្នាដើម្បីមកអីហ្នឹងអាចតាក់ទងមក Cambo Adventure បានដោយសារយើងនៅនេះគឺយើងមានរៀបចំជាកញ្ចប់ទេសចរមួយដែលតម្លៃធូរមែនតើហើយអ្វីដែលពិសេសជាងនឹងទៅទៀតហ្នឹងគឺយើងមានរៀបចំទៅតាមតម្រូវការជាក់ស្ដែងរបស់បងប្អូនទាំងអស់គ្នាមានន័យថាមានក្រុមមួយណាតាក់ទងមកគឺយើងធ្វើតម្លៃតម្លៃឲ្យតម្លៃពិតជាធូរហើយមកក្នុងផ្សារទាំងអស់គ្នាយ៉ាមានប៉ុណ្្នឹងឯងអរគុណ bye bye.